នៅក្នុងវីដេអូនេះខ្ញុំនឹងពន្យល់អំពីប្រភេទរថយន្ត Hybrid និងដំណើរការរបស់វាតើរថយន្ត Hybrid មានដំណើរការយ៉ាងដូចម្ដេចវីដេអូនេះផលិតដោយ JAES Company ជាក្រុមហ៊ុននាំមុខគេខាងផ្នែកផលិតគ្រឿងបន្លាស់រថយន្តនឹងត្រូវបានកែសម្រួលនិងបញ្ចូលសំឡេងជាភាសាខ្មែរដោយក្រុមការងារ Autodoc Cambodia ម៉ាស៊ីន Hybrid គឺជាម៉ាស៊ីនរថយន្តដែលប្រើប្រភពថាមពល2ប្រភពទី1គឺម៉ាស៊ីនចំហេះក្នុងប្រើឥន្ធនៈសាំងឬម៉ាស៊ូតនិងប្រភពទី2គឺម៉ាស៊ីនដែលប្រើម៉ូទ័រអេឡិចត្រិករថយន្ត Hybrid គឺមានច្រើនប្រភេទណាស់ប៉ុន្តែមុនពេលស្វែងយល់អំពីដំណើរការរបស់វាខ្ញុំសូមណែនាំអំពីប្រភេទរបស់វា1គឺប្រភេទ Hybrid ពាក់កណ្ដាលត្រូវបានគេហៅវាថា PHEV វាដូចជាម៉ាស៊ីនចំហេះក្នុងធម្មតាដែរប៉ុន្តែត្រូវបានគេបន្ថែមម៉ូទ័រអេឡិចត្រិកខ្នាតតូចមួយដើម្បីជួយគ្រប់គ្រងម៉ាស៊ីនចំហេះក្នុងនោះទី2គឺម៉ាស៊ីន Hybrid ពេញជាម៉ាស៊ីន Hybrid ដែលបានថាមពលដោយការតភ្ជាប់គ្នារវាងម៉ាស៊ីនទាំងពីររថយន្តប្រភេទនេះគឺគេអាចបើកបរដោយប្រើម៉ាស៊ីនអេឡិចត្រិកពេញលេញតែម្ដងឬប្រើម៉ាស៊ីនចំហេះក្នុងវិញនៅពេលដែលអាគុយ Hybrid អស់ថាមពលទី3គឺម៉ាស៊ីន Hybrid ដែលមានឆ្នុកសាអាគុយគឺជាបច្ចេកវិទ្យាដែលគេពេញនិយមប្រើប្រាស់វាមានលក្ខណៈដូចគ្នាទៅនឹងម៉ាស៊ីន Hybrid ពេញដែរប៉ុន្តែទំហំនិងសមត្ថភាពរបស់អាគុយ Hybrid គឺធំជាងហើយដូចនេះគេអាចបើកបរដោយប្រើតែម៉ាស៊ីនអេឡិចត្រិកបានដល់ទៅ50ទៅ70គីឡូម៉ែត្រឯណោះលើពីនេះទៀតគេអាចសាកអាគុយ Hybrid បានដោយប្រើឆ្នុកសាកពិសេសនៅពីក្រៅប្រភេទម៉ាស៊ីន Hybrid ទាំងអស់នេះគេមានបន្ថែមប្រភេទ Hybrid ផ្សេងទៀតដោយការចាត់ថ្នាក់ទៅលើប្រព័ន្ធបង្វិលម៉ាស៊ីនប្រភេទ Hybrid Parallel គឺជាម៉ាស៊ីនដែលប្រើទាំងម៉ាស៊ីនចំហេះក្នុងនិងម៉ាស៊ីនអេឡិចត្រិកទៅបង្វិលប្រព័ន្ធកង់រថយន្តក្នុងពេលតែមួយឬជាវេនម៉ាស៊ីនទាំងពីរត្រូវបានតភ្ជាប់គ្នាដោយប្រអប់ពីញ៉ុងពិសេសមួយដែលជួយឲ្យវាអាចធ្វើការជាមួយគ្នាយ៉ាងមានប្រសិទ្ធភាពបំផុតប្រភេទ Hybrid Series ជាប្រភេទម៉ាស៊ីនដែលប្រើតែម៉ូទ័រអេឡិចត្រិកទៅបង្វិលប្រព័ន្ធកង់រថយន្តនឹងប្រើម៉ាស៊ីនចំហេះក្នុងខ្នាតតូចមួយដើម្បីបង្វិលម៉ាស៊ីនភ្លើងផ្ដល់ថាមពលទៅឲ្យម៉ូទ័រអេឡិចត្រិកឥឡូវយើងបានដឹងអំពីភាពខុសគ្នានៃបច្ចេកវិទ្យារថយន្ត Hybrid ដូចនេះខ្ញុំនឹងពន្យល់អំពីដំណើរការរបស់វាដោយលើកយករថយន្ត Hybrid ចំនួនចុងក្រោយបង្អស់ដែលមានឆ្នុកសាកអាគុយតើវាមានដំណើរការយ៉ាងដូចម្ដេចដោយដែលយើងបានដឹងរួចមកហើយថារថយន្ត Hybrid ជារថយន្តដែលប្រើប្រាស់ប្រភពថាមពល2នោះគឺម៉ាស៊ីនចំហេះក្នុងនិងម៉ូទ័រអេឡិចត្រិកដែលវាធ្វើការរួមគ្នាឬធ្វើការដោយផ្នែកដើម្បីបង្កើតថាមពលបរិយន្តទៅមុខការផលិតរថយន្តដូចនេះគឺវាមានភាពស្មុគស្មាញជាងរថយន្តធម្មតានៅផ្នែកខាងមុខម៉ាស៊ីន Hybrid គឺមានម៉ាស៊ីនចំហេះក្នុងដែលអាចជាម៉ាស៊ីនប្រើសាំងឬម៉ាស៊ីនប្រើម៉ាស៊ូតនៅក្នុងវីដេអូនេះវាគឺជាម៉ាស៊ីនមានស៊ីលាំង4ជាជួរនឹងម៉ាស៊ីនអេឡិចត្រិកដោយប្រើម៉ូទ័រអគ្គិសនីប្រភេទ Magnetic ម៉ាស៊ីនប្រភេទនេះគឺមានលំនឹងល្អណាស់នៅលើបួនបង្វិលរបស់វាគេប្រើ Inverter ពេលបញ្ឆេះម៉ាស៊ីននិងការគ្រប់គ្រងលំនឹងបង្វិលរបស់ម៉ាស៊ីនអេឡិចត្រិកដែលប្រព័ន្ធគ្រប់គ្រងលំនឹងបង្វិលនេះគេហៅថា JAES មានន័យថាការគ្រប់គ្រងលំនឹងដោយប្រើគ្រឿងអេឡិចត្រូនិកESC ក៏មានមុខងារទទួលថាមពលបញ្ច្រាស់មកវិញពីប្រព័ន្ធហ្វ្រាំង Dynamic ឬគេអាចហៅម្យ៉ាងទៀតបានថាប្រព័ន្ធស្ដារថាមពល Regenerative Brake វាគឺជាបច្ចេកវិទ្យាដ៏វៃឆ្លាតមួយដែលប្រើល្បឿនបង្វិលរបស់កង់ទៅសាកអាគុយឡើងវិញនៅពេលគេចាប់ហ្វ្រាំងផ្នែកដែលនៅបន្ទាប់ពីម៉ូទ័រអគ្គិសនីគឺម៉ាស៊ីនភ្លើងដែលវាជាអ្នកបង្កើតថាមពលអគ្គិសនីវាមានលក្ខណៈដូចរថយន្តអគ្គិសនីដែរដែលម៉ូទ័រអគ្គិសនីទទួលថាមពលពីម៉ាស៊ីនភ្លើងនោះប៉ុន្តែនៅក្នុងករណីនេះគឺវាមានមុខងារក្នុងការផ្ទុកថាមពលអគ្គិសនីជាទូទៅម៉ាស៊ីនចំហេះក្នុងនិងម៉ូទ័រអគ្គិសនីអាចធ្វើការរួមគ្នាតាមរយៈប្រអប់លេខដែលប្រើពីញុំកញ្ចក់ដែលវាស្រដៀងទៅនឹងប្រអប់លេខអូតូម៉ាទិករបស់រថយន្ត
ហើយដំណើរការរបស់វាស្រដៀងទៅនឹងប្រអប់លេខ CVT ដែលវាមានសមមាត្រនៃចំនួនគ្មានកំណត់មានន័យថាมันមានពីញងបញ្ចូលលេខទេប៉ុន្តែគេប្រើប្រាស់ចលនាបំរែបំរួលល្បឿនផ្ទាល់ពីម៉ាស៊ីនផ្នែកបន្ទាប់នេះគឺជាម៉ូឌុលអេឡិចត្រូនិកគ្រប់គ្រងម៉ាស៊ីនដែលវាគឺជាខួរក្បាលនៃម៉ូឌុលអេឡិចត្រូនិកសំខាន់មួយដើម្បីធ្វើការទំនាក់ទំនងគ្នារវាងម៉ាស៊ីនចំហាយក្នុងនិងម៉ូទ័រអគ្គិសនីវាជាអ្នកកំណត់ធ្វើឲ្យមានភាពត្រឹមត្រូវនៃកម្លាំងរមួលម៉ាស៊ីនហើយប៉ារ៉ាម៉ែត្រទាំងអស់នេះហើយដែលធ្វើឲ្យម៉ាស៊ីន Hybrid មានដំណើរការទៅបានសម្រាប់រថយន្ត Hybrid ដែលមានឆ្នុកសាកគឺគេអាចសាកធម្មពលតាមរយៈខ្សែសាកវាដូចគ្នាទៅនឹងរថយន្តអគ្គិសនីផងដែរហើយដោយសារមូលហេតុនេះហើយទើបធ្វើឲ្យគេបំពាក់ឧបករណ៍មួយនោះគឺឧបករណ៍បំលែងធម្មពលនៅក្នុងរថយន្ត Hybrid ប្រភេទនេះវាមានមុខងារទទួលយកចរន្តអគ្គិសនីពីស្ថានីយ៍សាកអាគុយហើយធ្វើការបំលែងចរន្តនោះដើម្បីយកទៅសាកអាគុយ Hybrid ដែលនៅខាងក្រោយរថយន្តការបំពាក់អង្វ័រទ័រទៅក្នុងរថយន្ត Hybrid ប្រភេទនេះគឺមានសារៈសំខាន់ខ្លាំងណាស់ដោយសារតង់ស្ទង់អគ្គិសនីអាចមានភាពខុសគ្នាទៅតាមតំបន់ឬប្រទេសដែលរថយន្តត្រូវបានលក់ទៅជាឧទាហរណ៍ប្រទេសខ្លះប្រើតង់ស្ទង់110វ៉ុលត្រីឯប្រទេសខ្លះទៀតប្រើតង់ស្ទង់220វ៉ុលដូចជាប្រទេសកម្ពុជាជាដើមអាគុយដែលគេប្រើប្រាស់នៅក្នុងរថយន្ត Hybrid នោះគឺអាគុយលីចូម៉ៃអនអាគុយប្រភេទនេះគឺមានលក្ខណៈសម្បត្តិច្រើនពីព្រោះវាមានធម្មពលខ្លាំងជាមួយនឹងទម្ងន់ស្រាលរបស់វាហើយធ្វើឲ្យមានភាពងាយស្រួលក្នុងការដំឡើងទៅក្នុងរថយន្តរថយន្ត Hybrid មានអត្ថប្រយោជន៍ច្រើនប៉ុន្តែចំណុចសំខាន់មួយគឺនិរន្តរភាពនៃការរួមបញ្ចូលគ្នារវាងម៉ាស៊ីនអគ្គិសនីនិងម៉ាស៊ីនចំហាយក្នុងហើយការបំភាយឧស្ម័នពុលទៅក្នុងបរិយាកាសត្រូវបានកាត់បន្ថយមានការសិក្សាជាច្រើនបានបង្ហាញថាការប្រើប្រាស់រថយន្ត Hybrid អាចជួយឲ្យមានការកាត់បន្ថយឧស្ម័នពុលកាបូនឌីអុកស៊ីតដល់ទៅ 70% ទៅក្នុងបរិយាកាសបើគេប្រៀបធៀបជាមួយនឹងរថយន្តធម្មតាក្រុមចាក់ផលិតរថយន្តជាច្រើនតែងតែបញ្ញាចិត្តស្វែងរកដំណោះស្រាយដែលមិនប៉ះពាល់ដល់បរិស្ថានប៉ុន្តែយើងមានសំណួរមួយថារថយន្ត Hybrid ពិតជាផ្នែកមួយដែលត្រឹមត្រូវមែនឬទេសម្រាប់អនាគតពណ៌បៃតងនៃភពផែនដីប្រភពដើមនៃវីដេអូនេះគឺផលិតដោយ JAES Company ជាក្រុមហ៊ុននាំមកគេខាងផ្នែកផលិតគ្រឿងបន្លាស់រជននិងត្រូវបានកែសម្រួលនិងបញ្ចូលសំឡេងជាភាសាខ្មែរដោយក្រុមការងារ Autodoc Cambodia